តោះវិលត្រឡប់សាជាថ្មីបងប្អូនអរគ្នាបាទសាកូនកូនចៅអ្នកខ្លះថាបងងើយចេញឲ្យលឿនលឿនមកចេញឲ្យលឿនលឿនមកហ្នឹងហើយស្មានថាចេញខ្ញុំខំចាំស្ដាប់មួយថ្ងៃហីហ្នឹងហើយអូខេឥឡូវខ្ញុំបានមកដល់ហើយបងប្អូនសាកុនបាទកុំភ្លេចបាទជួយចុច follow ម្នាក់មួយបាទនឹងតាមដានវីដេអូរបស់ខ្ញុំជារៀងរាល់យប់បាទគឺខ្ញុំនិយាយរហូតបាទនឹងចាប់ពីស្អែកនេះទៅបាទបងប្អូនទាំងអស់គ្នាបងប្អូនខ្លះឆ្ងល់រឿងថាច្រើនណាស់សំណួរច្រើនមែនទែនឥឡូវខ្ញុំលើកសំណួរតា1 2 3 4 5 6 7 8 9 10ទេ OK ណាតោះឥឡូវជឿដល់សេរីរឿងរបស់យើងយប់នេះគឺខ្ញុំមកលើកពីរឿងមួយបងបងមានបងម្នាក់គាត់ comment សួរថាបងព្រាយកាត់ឡើងមកពីអីវាកាត់មកពីណាវិញ OK ណាសំណួរល្អបងប្អូនអ្នកគ្នាគួរតែស្វែងយល់គួរតែរៀនសិក្សាទាំងអស់គ្នាពីរឿងហ្នឹង OK តោះហ្នឹងហើយឥឡូវជឿដល់សាច់រឿងតព្រាយនេះដើរកំណត់វាដំបូងកាត់ឡើងពីមនុស្សនឹងឯងមនុស្សអ្វីមនុស្សវាធ្វើអាក្រក់ខ្លាំងកាប់សម្លាប់គេបំបែកបំបាក់គេ ខួខៅខំខៀងខំខាស់ហើយចឹងទៅហ្នឹងហើយធ្វើអាក្រក់ច្រើនពេកទៅវាស្លាប់ទៅវាចាប់កំណើតទៅកើតជាព្រានឹងឯងអញ្ចឹងណាហ្នឹងហើយអឺឬក៏តមឹតមើលពុកម្ដាយច្រើនស្អីច្រើនហ្នឹងវាបកឡើងមកវិញចឹងដូចគ្នាហ្នឹងហើយធ្វើបាបអានេះមានគុណអញ្ចឹងទៅហើយមួយទៀតហ្នឹងវាពាក់ព័ន្ធនឹងរឿងអាហ្នឹងគឺមួយចំនួនតូចណាអត់និយាយទេតែមួយចំនួនធំទៀតថាភាគរយច្រើនដែលថាកើតជាព្រាហ្នឹងគឺមនុស្សហ្នឹងក៏នៅរស់រៀនមន្តអាគមខ្មៅដំបូង ឥឡូវនិយាយពីឫសគល់សិនអ្នកខ្លះមិនបង្កិតបែកទៅជាអាក្រក់អញ្ចឹងខ្លាំងដំបូងហ្នឹងគិតបែបតែមានគ្រូបាជាយខាងឪពុកឬក៏ខាងម្ដាយកាន់តិចតួចទេតែមានរបស់ហ្នឹងនឹមចិត្តគាត់ឲ្យស្រឡាញ់ចេះស្រឡាញ់របស់ស័ក្តិសិទ្ធិដល់ពេលគាត់ស្រឡាញ់របស់ស័ក្តិសិទ្ធិដំបូងក៏ចេះមានធ្វើរងឹបធ្វើអីណាក៏ចេះតែដើររនេះអាពញើក្អែកដើមនេះដើមនោះចូលយកមកដាក់ផ្ទះទៅហើយយកអាកឡង់ជុំអាស័យចេះចេះមួយចេះពីរនប់ស័យចេះមួយចេះពីរដាក់ផ្ទះទៅអានឹងក៏ជួបបញ្ហាច្រើនដែរអ្នកខ្លះយកមកហើយអាបានចាប់អារម្មណ៍ទេគ្រួសារលកម្មកុសគ្នាទើសគ្នាឬក៏រស់ស៊ីអីមិនឡើងយ៉ាងទៅរសាររបស់នឹងឯងតែយើងអត់បានចាប់អារម្មណ៍អញ្ចឹងគាត់ថាយករបស់អ្វីមួយក៏ដោយបើសិនជាយើងអត់ចេះធေါ်រងាប់វាទេឬក៏ប្រសិទ្ធិចម្រើនឲ្យបានត្រឹមត្រូវទេវាមានញាណអាក្រក់នៅវាពិបាកបន្តិចហើយអញ្ចឹងវាចាប់ផ្ដើមជំរុញចិត្តបុគ្គលនេះជើឆៅមកកាន់តែខ្លាំងទៅខ្លាំងទៅហើយបុគ្គលនឹងចេះផ្ដើមធ្លាក់ខ្លួនឈឺឬក៏ធ្លាក់ខ្លួនអ្វីមួយហើយដល់ពេលទៅមើលគ្រូទៅគេថាអ្នកឯងមានគ្រូកាន់ហ្នឹងហើយអញ្ចឹងអ្នកឯងទៅរៀបអញ្ចេះរៀបអញ្ចោះដល់ពេលគេរៀបចេះរៀបចោះតាមគេទៅចាប់ផ្ដើមចេះរៀនណាចាប់ផ្ដើមចង់យល់ដឹងតិចហើយរៀបឲ្យគេទៅចេះមួយចេះពីរទៅដល់ពេលរៀបគេចេះមួយចេះពីរហើយស្រាប់តែអាព្រានេះនៅក្នុងរបស់អស់ទៅហ្នឹងឬក៏ព្រាថាវាដល់ក្តាមមកឈើវាឃើញគ្រូនឹងរៀនណាវាមកកាឡាខ្លួនកើតជាទូអង្គណាមួយហ្នឹងហើយមកបន្លំតួអង្គស័ក្តិសិទ្ធិណាមួយឬក៏អីសីឬក៏តួអង្គយាយនេះជានោះណាមួយអញ្ចឹងណាទៅវាថាជាបើចៅឯងចង់ឲ្យមានបានធ្វើតាមចេះឬក៏ធ្វើតាមតាទៅអញ្ចឹងណាធ្វើមិនបើខ្ញុំក្រលហេមលហាមអញ្ចឹងខ្ញុំមិនចេះមើលគេមិនចេះទាយមិនអីទេចាំនិយាយជួយចៅឯងក្រនតែរៀបបៃសីចេះមួយផ្លែឈើចេះចេះមួយចេះពីរមិនមិនស្ងោឬក៏ក្បាលជ្រូកអញ្ចឹងណាធ្វើឲ្យយាយហើយចាំយាយជួយចៅឯងហ្នឹងហើយហើយអាបកគោហ្នឹងចាប់ផ្ដើមទៅខ្ចីលុយគេរត់នេះរត់នោះបារៀបបៃសីបានរៀបចំអីសពគ្រប់បែបយ៉ាងឲ្យហើយអឺយប់ឡើងក៏គ្រូហ្នឹងក៏យល់សពសពថាយាយខ្ញុំធ្វើមិនទៅបើខ្ញុំបែកមានបានធ្វើមិនទៅបើមានលុយនិយាយហ្នឹងគេថាកុំភ័យចៅស្អែកនេះមានគេមកមើលចៅឯងហើយគេនៅចិត្តខាងផ្ទះចៅឯងនឹងឯងមកមើលចៅឯងណាហ្នឹងហើយថាអឺមកមើលមិនបើខ្ញុំមិនចេះអីប៉ុណ្ណឹងអត់ពិបាកទេចៅជាឯងកិនតែទៅដល់ដាក់ដៃលើក្បាលគេធ្វើផ្លុំតិចទៅបាត់ឯងហើយណែអញ្ចឹងណាដល់ពេលទៅអាគ្រូហ្នឹងវារៀងឆ្ងល់ដែរណាតែវាអត់ដឹងវាដាក់ខុសខុសទេមើលនេះបងប្អូនអ្នកគ្នាអាញៀនព្រីបិស័យថាតោងបន្លំធ្វើជាគ្រូហ្នឹងវាទៅកាច់អានេះចិត្តខាត់ហើយកាច់កូនកាច់ចៅគេធ្វើឲ្យគេឈឺឆាប់ដៃហំជើងចេះមួយចេះពីរឬក្លាក់លាក់អញ្ចឹងណាដល់ពេលនឹងឯងវាដូចលក្ខណៈថាដាក់គេដោះខ្លួនឯងអញ្ចឹងណាតែប៉ុន្តែគ្រូនៅចេះទេប៉ុន្តែអ្វីគ្រប់យ៉ាងមកពីអាការបជារបស់អាគ្រូវានឹងឯងយល់ទេអាញៀនអាក្រក់នឹងឯងដល់ពេលស្អែកឡើងក៏អ្នកជំងឺនឹងមកមកទៅលោកគ្រូជួយខ្ញុំផងខ្ញុំឈឺចេះឈឺចោះអានោះដាក់ដៃលើក្បាលពឹបផ្លុំផែតបាត់ភ្លាមអូគ្រូនេះប្រកែម្លេះអាអាពេលគ្រូប៉ុណ្នេះប្រកែម្លេះហើយចាប់ផ្ដើមប្រាប់តតគ្នាហើយចេះមួយចេះពីររហូតដល់ផ្អើលពេញភូមិរហូតដល់8លបាញណែចាប់ផ្ដើមនេះតិចណាចាប់ផ្ដើមមានលុយមានកាក់អីរឿងរឿងសនុកសុកស្រួលហើយដល់ពេលគ្រូនឹងអញ្ចឹងទៅវាតាំងខ្លួនវាតាំងខ្លួនខ្លាំងណាដល់ពេលវាកាន់របស់នឹងអាក្រក់យូរយូរទៅវារបស់អាក្រក់វាចាប់ផ្ដើមចេញទៅពិតពីម្ដងតិចតិចណាគេថាជាអឺចៅឯងណាខឹងណាប្រាប់ប្រាប់យាយខឹងណាប្រាប់តាហ្នឹងហើយតាជួយអញ្ចឹងណាលេងមានថ្ងៃមួយហ្នឹងបកគលកហ្នឹងទៅខ្ចីលុយឬក៏ខ្ចីរបស់ខ្ចីអីឬក៏ស្គមថាសុំពិសេសអំបិលធម្មតាអញ្ចឹងទៅទៅខ្ចីពឹងពោដែលចិត្តខាងទៅគេថាគេមិនអោយទេគេអត់មានអញ្ចឹងណាដល់សោះគេអត់មានមែនណាគ្រូហ្នឹងគ្រៀងអន់ចិត្តខឹងបន្តិចបន្តួចទេ ប៉ុន្តែមកវិញលូលូប្រាប់អាអាព្រីហ្នឹងណាយាយហ្នឹងគ្រូរបស់គេហ្នឹងมันបានមកនឹងបងប្អូនគ្នាគ្រូនឹងយប់ឡើងគ្រូនឹងទៅវឹងវឹងអានោះឈឺពីរបីថ្ងៃងាប់បាត់ណែចាប់ផ្ដើមនេះតិចណាដល់ពេលងាប់ទៅអាអាគ្រូថាមកកាន់ហ្នឹងជាព្រីធម្មតាទេដល់ពេលទៅចាប់ផ្ដើមអាអាគ្រូហ្នឹងអាព្រីញៀនព្រីគ្រូហ្នឹងចាប់ផ្ដើមទៅទៅទៅដេកអបសាក់សពអាញៀនគ្រូរបស់វាហ្នឹងទៅដេកស្រូបសាក់សពអបសាក់សពទៅវាស្រូបអាក្លិនចង្ហាយទៅអាញៀនព្រីហ្នឹងវាកាន់តែខ្លាំងវាកាន់តែរឹតវាមានរិទ្ធមានអំណាចកាន់តែខ្លាំងទៅវាកាត់ជាមេកំទ្រាចវាកាត់ជាបិសាចកាន់តែខ្លាំងហ្នឹងហើយអញ្ចឹងបានថាមនុស្សស្លាប់ត្រអំពើត្រអំពើគេដោយសារអ្វីដោយសារមនុស្សវាយើងលុបលួនវាចង់បានវារៀនអំពើវាល្អវាចង់មានចង់បានលឿនអីលឿនទៅវាដើរផ្លូវខុសទៅវាមិនដឹងថារោគគ្រូណាជួយវាដោយសារវាចាញ់បោកអាព្រីពពួកហ្នឹងឯងអញ្ចឹងណាដល់ពេលអញ្ចឹងហើយដល់ពេលដឹងមុនដឹងខ្លួនបកក្រោយក៏មិនរួចដែរអញ្ចឹងណាបើសិនជាបកគ្រូហ្នឹងឈប់កាន់ចង់ឈប់កាន់របស់ហ្នឹងអាគ្រូហ្នឹងបើមិនងឹបទេក៏លមូលក៏ឈឺធ្ងន់ដែរយើងធ្លាប់តែគ្រប់គេពេលយើងចាក់ចេញពីគេឯងលមូលសិនហើយលមូលដូចបាល់ហ៎អញ្ចឹងណាអញ្ចឹងថាអ្វីក៏ដោយបើសិនតែយើងរៀនឲ្យមានគ្រូមានមកឲ្យត្រឹមត្រូវកុំឲ្យតាមពួកហ្នឹងអូសវិជានាំយើងពេកប្រយ័ត្នតែប៉ះគ្រូគេល្អពិតប្រាកដមិនអីណាតែមានរបស់បន្លំអញ្ចឹងគេធ្វើទុកអញ្ចឹងអញ្ចឹងគឺចាប់គ្រូហ្នឹងចាប់ផ្ដើមចេះចិញ្ចឹមព្រាយតែពេលអញ្ចឹងទៅចាប់ផ្ដើមចេះចិញ្ចឹមហើយចិញ្ចឹមដាក់នេះឲ្យស៊ីសែននេះស៊ីទៅគ្រូនឹងធូរបានបានធូរឬក៏បានជាទៅបើហ៊ានគ្រូនឹងមិនដាក់សែនឲ្យគ្រូនឹងឈឺរហូតទៅទៅហ្នឹងអញ្ចឹងណាអឺចឹងអាអាព្រីនៅជាមួយនឹងចេះតែធ្វើនេះធ្វើនោះដើម្បីឲ្យគ្រូនឹងបានគេហៅថាមួយមួយមើឬក៏បានភ្ញៀវមួយមើដោយសារអញ្ចឹងឯងចឹងថាពេលខ្លះក៏គ្រូនឹងទៅចិញ្ចឹមព្រីទៅចិញ្ចេះចោះមួយចេះពីរទៅបើថាមិនធ្វើតាមគេទេឯងក៏មិនសនុកខ្លួនដែរអញ្ចឹងណាវាមានអញ្ចឹងដែរវាពិបាកណាស់បងប្អូនគ្នាហើយកាលណាដែលគ្រូនឹងបានរៀនមុនជាការសិក្សាតិចតួចហើយឬក៏ចេះបល័យឬក៏មានកពីសល់ពីដូនពីតារៀនអញ្ចឹងបើសិនជារៀបត្រឹមត្រូវក៏អាចបែកដែរបែកមិនគឺមានរបស់កាន់ហ្នឹងឯងរបស់កាន់វាធ្វើអ្វីគេបកកែមែនហ្នឹងឯងបកកែបានដំបងដំបងទេដល់ពេលដល់ពាក្យបោះយូរយូរគ្រូនឹងយូរយូរទៅវាចាំតែផ្លាច់ទៅយ៉ាប់យ៉ាប់ទៅកាន់តែចេះកាន់តែចោះវាកណៈថារបស់មិនល្អគឺរឿងមិនល្អគឺកាត់ឡើងលើយើងច្រើនមែនទែន100ចំពោះអញ្ចឹងបងប្អូនគ្នាអញ្ចឹងមកថាយូរយើងមុនទុកចិត្តគ្រូណាមុននឹងនឹងទុកចិត្តគ្រូណាមើលគ្រូណាយើងយើងឲ្យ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 ដឹងពីគ្រូនៅច្បាស់សិនហើយគ្រូខ្លះវាមើលអត់ឃើញទេព្រោះពេលសាច់វាបន្លប់ភ្នែកគ្រូនឹងវាបានកម្លាំងที่បានរត់មកពីគ្រូរបស់វានឹងឯងអាបិសាចនឹងឯងដល់ពេលអញ្ចឹងទៅមានគេមកមើលវាដល់ពេលវាមើលឃើញអារបស់ក្នុងខ្លួនអ្នកមកមើលនោះជាព្រាយទេប៉ុន្តែអាគ្រូវានឹងលក្ខណៈថាមើលឃើញនឹងជាតួអង្គទេពដូចវាអញ្ចឹងចុះព្រាយព្រាយវាវាដែលវាដែលថាគ្រាវាអាក្រក់វាលើកថាអូតែរៀបបាយសីចេះរៀបបាយសីចោះដល់ពេលយើងមិនចំណាយលុយរៀបតាមវារៀបបាយសីនេះអស់1000ដុល្លារអស់2000ហើយយើងចំណាយលុយរៀបទៅយើងចង់សុខសប្បាយយើងយើងចង់ឈប់ឈឺឈប់អីចឹងណាមើលក៏យើងឈឺរហូតចឹងណាអឺដល់ពេលរៀបតាមគេទៅវាបានតែមួយធូរហ្នឹងឯងដល់ពេលយប់ឡើងនេះសពមិនដឹងជាស្អីតស្អីទេចឹងថាចែកបោកគ្រូនឹងអស់គ្រូនឹងរងៃវាបានរុស្ស៊ីចឹងឯងវាមើលគេទៅហាន់វាថាខុសនេះខុសនោះដើម្បីឲ្យវារៀបឲ្យគេទៅដើម្បីគេជំនឿទៅហាន់វាបានលុយចឹងណាអ្នកខ្លះចែកបោកគេអស់រប៉ុណ្ណាក៏មានដែរណែរឿងហ្នឹងវាអាចចឹងដែរណាអើចឹងប្រយ័ត្នបន្តិចរឿងហ្នឹងមើលគ្រូមកអីទុកចិត្តមើលគ្រូគេច្បាស់ស្គាល់គេច្បាស់សិនកុំចេះតែមើលគេរយៈក្រាគ្រូបោកយើងកាន់តែមើលវិញវាកាន់តែដាក់យើងវាកាន់តែចងយើងតងយើងដល់ពេលយើងមានហេតុការណ៍អ្វីរត់ទៅតែវាទេហើយយូរទៅយើងលេងហ៊ានស៊ូវាដល់ពេលយើងអត់សំណុកខ្លួនអត់អត់ស្លាស់ខ្លួនក៏ដោយលេងយើងហ៊ានស៊ូវាលេងហ៊ានរំខានវានោះទៅខ្លាចគ្រូនឹងឯងអស់លុយទាំងកាក់អស់ទាំងលុយទាំងកាក់ខាត់ទាំងពេលវេលាទៀតហ្នឹងណាអាគ្រូខ្លះដល់ពេលវាស្គាល់យើងហើយវាចងយើងហើយវាវាស្គាល់វាធ្វើកូនធ្វើចៅយើងទៀតតតទៀតទៅដើម្បីឲ្យយកកូនចៅយើងហ្នឹងទៅមើលគ្រូនឹងទៀតអញ្ចឹងគេថាគ្រូខ្លះវាខូចអញ្ចឹងអញ្ចឹងណាអញ្ចឹងថាប្រយ័ត្នតាគ្រូបោកណាកូនសិស្សកូនកូនចៅសុខសប្បាយសុខចម្រើនទាំងអស់គ្នាbye bye.